ទស្សនិកជនជាទីមេត្រីបន្តចាប់អារម្មណ៍ពីសកម្មភាពរបស់ប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាសម្រាប់នៅវេលាថ្ងៃស្អែកបាទប្រសិទ្ធិគឺនឹងមានបើកកិច្ចប្រជុំពេញអង្គរបស់ខ្លួនបាទដើម្បីបើកអនុម័តសេចក្តីព្រៀងច្បាប់ពាណិជ្ជកម្មសេរីកម្ពុជានិងកូរ៉េក្រោយកិច្ចប្រជុំគណៈកម្មាធិការចន្ទ្រៃប្រសិទ្ធិដឹកនាំដោយសម្ដេចពិបលសេនាភក្តីសាយឈុំប្រធានប្រសិទ្ធិនៅវេលាថ្ងៃទី5ខែមករាឆ្នាំ2022ឯកឧត្តមមុខមនាងអ្នកនាំពាក្យប្រសិទ្ធិបានមានប្រសាសន៍ថាកិច្ចព្រមព្រៀងដោះដូរពាណិជ្ជកម្មរវាងកម្ពុជានិងកូរ៉េគឺជាកម្លាំងចលករដ៏សំខាន់ក្នុងការជំរុញលំហូរពាណិជ្ជកម្មនៃប្រទេសទាំងពីរនិងធ្វើឲ្យសេដ្ឋកិច្ចកាន់តែរីកចម្រើនមួយវិញទៀតឯកឧត្តមក៏បានបញ្ជាក់ដែរថាកិច្ចព្រមព្រៀងនេះក៏នឹងជួយស្រោចស្រង់ផងដែរនៅបញ្ហាសេដ្ឋកិច្ចដែលប្រទេសទាំងពីរបានរងផលប៉ះពាល់ដោយសារតែវិបត្តិនៃជំងឺ COVID-19 ដែលកំពុងតែរាតត្បាតនៅលើសកលលោកនាពេលបច្ចុប្បន្ននេះសម្រាប់សំណើរបស់គណៈកម្មការទី9ព្រឹទ្ធសភាសំដាក់សេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងរាជរដ្ឋាភិបាលនៃប្រជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េក្នុងរបៀបរយៈសម័យប្រជុំលើកទី8ព្រឹទ្ធសភានិតកាលទី4កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាកូរ៉េនេះគឺមានកម្លាំងចលករដ៏សំខាន់ក្នុងការជំរុញលំហូរពាណិជ្ជកម្មនិងការវិនិយោគរវាងកម្ពុជាកូរ៉េដែលនឹងផ្ដល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមកសម្ដៅបង្កើនផលប្រយោជន៍សេដ្ឋកិច្ចការអភិវឌ្ឍសុខុមាលភាពប្រជាជននិងធុរកិច្ចនៃប្រទេសទាំងពីរឲ្យកាន់តែប្រសើរឡើងបន្ថែមទៀតជាពិសេសនឹងជំរុញការស្ដារឡើងវិញបានឆាប់រហ័សនៅសេដ្ឋកិច្ចរបស់ប្រទេសទាំងពីរដែលរងផលប៉ះពាល់ពីការរាតត្បាតជាសកលនៃជំងឺ COVID-19 បាទសម្រាប់នៅវេលាថ្ងៃស្អែកនេះក៏ត្រូវបានឯកឧត្តមមុខមនាងបានបញ្ជាក់ដែរថាក្រៅពីសេចក្តីព្រៀងច្បាប់ខាងលើប្រសិទ្ធិជាតិក៏នឹងអនុម័តបាទពិនិត្យអនុម័តនៅរបៀបរយៈមួយចំនួនទៀតដែលរួមទាំងការពិនិត្យនិងអយុបលលើសេចក្តីព្រៀងច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីសហគ្រាសពាណិជ្ជកម្មពិនិត្យនិងអយុបលលើសេចក្តីព្រៀងច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីវិធានពាណិជ្ជកម្មនិងបញ្ជីពាណិជ្ជកម្មជាដើមនោះសូមជម្រាបជូនថារដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលចិនបាទនៅក្នុងឆ្នាំ2022នេះបានចាប់ផ្ដើមអនុវត្តនៅកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនិងសម្រាប់កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងកូរ៉េអាចនឹងបានអនុវត្តឆាប់ៗដើម្បីជួយអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាឲ្យកាន់តែរីកចម្រើន។